Please sit down. Ông Nhâm Rê, cả một tổ đồng nà ca cách nội tệ thì xã nà ca tổ đầu tiên. Này, chứ cách một tổ này, ông Nhâm Rê, xong bà cô lưu vị tí ca này, từ chợ cọm sông mạc, đồng bày đồng nà ca một tổ, xong mình chơi lục sông mạc. Alors, tout d'abord, une précision. La Chambre n'envisage pas pour l'instant de poursuivre la lecture des déclarations recueillies par le Centre de documentation du Cambodge concernant Monsieur Im Vorn et Am Hin. Elle rendra une décision ultérieurement concernant ces documents. Et elle demande donc pour l'instant au parti de ne pas se référer à ces pièces. Je souhaiterais maintenant poser quelques questions à l'accusé concernant la fin de M13. Est-ce que vous pouvez nous dire à quel moment il a été décidé de fermer le centre de M13, que ce centre a été fermé, quelles dispositions ont été prises? លោកចៅក្រមស៊ើបអង្កេតរួចហើយគឺថ្ងៃមួយមករា1979មេខ្ញុំជប់រវល់បាញ់សម្រុកបែកត្រត់ដូច្នេះមកដល់3នៅចៅរទេគ្មានមេទេជនរងគ្រោះដែលទៅជប់ទោះទាំងប្រមាណអ្នកខ្ញុំសួរបង្ហាចម្លើយបង្ហាយទុកនៅក្នុងមិនទាន់ហ៊ានធ្វើអីទេ ដល់ថ្ងៃ17មេសាខ្ញុំដឹងជាជំនះនេះតាមវត្តឈុខ្ញុំរងចាំរហូតដល់ថ្ងៃ30មេសាទើបឃើញមានរសារបស់មេខ្ញុំទៅហៅខ្ញុំយកមកធ្វើការជាមួយគឺលោកគ្រូសុនសេនក៏ឲ្យគេទៅហៅខ្ញុំយកមកធ្វើការជាមួយមកដល់គាត់ឲ្យខ្ញុំរាយការណ៍នៅមន្ទីរ13កនៅសរមនុស្សប្រមាណអ្នកគាត់ឲ្យរាប់ឈ្មោះ ហើយដល់ក៏បែងចែកថាប៉ណ្ណេះអ្នកមិនអែងឲ្យគេកំទេចទៅប៉ណ្ណេះអ្នកទៀតមិនអែងឲ្យគេបញ្ជូនទៅមន្ទីរនគរបាលតំបន់32ទៅខ្ញុំពេលហ្នឹងទាមទារស្នើសុំគាត់សុំដោះលែងហោមអ៊ីនមួយជាស្ថាពរតែគាត់មិនព្រមខ្ញុំក៏ត្រូវតែអនុវត្តតាមបញ្ជាបញ្ជូនហោមអ៊ីនទៅមន្ទីរនគរបាលតំបន់32ទៅ ដូច្នេះមន្ទីរម.13ក៏វាចប់នៅថ្ងៃ30មេសា1975ចំណែកមន្ទីរ13ខក៏វាចប់នៅថ្ងៃ30មេសា1975ដែរដោយគាត់បញ្ជាឲ្យខ្ញុំចាត់ចែងឲ្យដោះលែងជនរងគ្រោះដែលទុកអប់រំនៅទីនោះទាំងអស់ក៏ប៉ុន្តែបុគ្គលិករបស់មន្ទីរ13ក៏គាត់ឲ្យខ្ញុំយកមកភ្នំពេញទាំងអស់ มันมันตันสมัยไทยยมอภรณ์เป็นก็ถ้าเอาตุกในจมูกมิตรสันจำตัวตัวบัญชีจะกลายไอ้จำไหนบุคลิกมันตีดับใบคอแต่ประมาณก็เอาโยต่มิตรสมมุ่ยมาเลยจมูกขยำอุปเทียนขยำไอ้จำไหนกลายเป็นนกไอ้บุคคลแต่ข้างมูลฐานที่จับใจเจียบุคลิกระบบองค์การมูลฐานโดยฉะนั้นมันตีดับใบคอแบบบัตรจำหนังให้นังคอแบบบัตรจำหนังบัตรจำไทยสามศพ ខែមេសាមកបងប្អូនរត់73ពេលហ្នឹងមេខ្ញុំឲ្យម៉ូតូថ្មីមួយមិនមែនបានសេអល90ទេក៏ឲ្យខ្ញុំទៅជិះរើសខ្ញុំជិះរើសយកយ៉ាម៉ាហា80ហើយចប់
Ce que je vous propose, c'est de donner lecture de votre déclaration faite devant les co-juges d'instruction et vous m'indiquerez si ça correspond à ce que vous venez de nous dire ou si vous confirmez. Donc il s'agit de la cote D70 du dossier et dans la version française, il s'agit de la page 3, numéro 2RN. 00 18 54 82. Est-ce que quelqu'un pourrait donner les numéros de RN en anglais et en khmer? En anglais. English, it's 0018547 3, the start of the document. Je vais lire la version française, j'espère qu'il n'y aura pas de problème de traduction. Vous dites ceci sur la page. J'ai été chef de M13 du 20 juillet 1971 au 1er janvier 1975. Pour le reste, je préfère garder le silence. Ensuite, on vous pose une question. Vous parlez du 1er janvier, vous indiquez que vous n'aviez commencé à travailler à S21 que le 15 août 1975. Il semble donc que vos activités à M13 soient poursuivies au-delà du 17 avril 1975 et qu'elles entrent dans la compétence des chambres extraordinaires. Trois points de suspension. Réponse. En réalité, M13 n'existait plus à compter du 1er janvier 1975. Il n'y avait plus ni interrogatoire, ni exécution, ni arrivage de nouveaux prisonniers. On a gardé les prisonniers jusqu'au 30 avril, date à laquelle Son Sen a fait libérer les prisonniers de M13B et a fait transférer les prisonniers de M13A à la section 32 et fait exécuter certains d'entre eux. À partir de cette date et jusqu'au 20 juillet 1975, je suis resté sans occupation. Je me promenais sur ma moto. Je précise qu'à cette époque, j'attendais une réponse concernant ma demande d'affectation au ministère de l'Industrie. Réponse qui finalement a été négative. Par ailleurs, j'avais demandé à l'organisation l'autorisation d'épouser ma femme. L'encart a accepté, il n'a pas fixé la date du mariage. Ma femme faisait traîner les choses, car voyant que j'étais sans occupation, elle craignait que je ne sois arrêté en tant qu'intellectuel. Et elle avait peur de se retrouver veuve ou arrêtée elle-même. Finalement, nous sommes mariés le 20 décembre 1975. Le 20 juillet 1975, donc j'ai expliqué, vous participez à une réunion, à une session d'éducation et vous avez pris vos fonctions à S21 le 15 août 1975.
ban thua ka Un peu plus loin, vous dites ceci, on vous pose la question. Pour revenir à votre rôle personnel concernant la torture, Le 30 avril 1975, combien de prisonniers restaient-ils à M13? Combien ont été tués? Comment? Avez-vous vous-même organisé le transfert et les exécutions? Y avez-vous participé? Réponse. De l'accusé, il restait peu de prisonniers, peut-être entre 5 et 10 à M13A et une centaine à M13B. Quant au nombre précis de ceux qui ont été exécutés ou transférés à la section 32, j'ai oublié. Je me rappelle seulement que j'avais demandé la libération de Ham Yin, et que Son Sen a refusé, ordonnant que l'intéressé soit transféré à la section 32. Je n'ai pas personnellement assisté aux exécutions. J'avais délégué ce travail à Prakmes. Je précise que tous les jours, je voyais les conditions de détention à M13, et c'est précisément cela que j'ai essayé de ne pas voir, les conditions de détention à S21. Prakmes était responsable des conditions de détention et des exécutions. À M13A, il était responsable des interrogatoires. Quant à M13B, le chef en était Oh Kim Heng, alias Soum. Pour ma part, je supervisais l'ensemble. Voilà. Est-ce que vous souhaitez... Est-ce que vous confirmez ce que je viens de lire? Est-ce que vous souhaitez faire des commentaires? Je suis en train de faire des commentaires. ខ្ញុំគ្រាន់តែសូមបញ្ជាក់បន្តិចពីរឿងតែជាខ្ញុំចាំច្រឡំគឺថ្ងៃ28កក្កដាខ្ញុំបានប្រកាសថាខ្ញុំបានទទួលសម្បត្តិឲ្យមកភ្នំពេញមករៀនក៏ប៉ុន្តែដល់ឃើញឯកសារមួយរបស់ការដុកលវេសូន 8 ដូច្នេះប្រហែលជាខ្ញុំច្រឡំខែក៏ប៉ុន្តែថ្ងៃ28ដូចគ្នាដូច្នេះប្រហែលជាខ្ញុំត្រូវមេហៅមកភ្នំពេញនៅថ្ងៃ20ខែមិថុនាមក1973ទៅវិញទេមិនមែនថ្ងៃ20កក្កដាមក1973ទេដូច្នេះអាចច្រឡំទៅនឹងច្រឡំមកពីគំនិតខ្ញុំចាំវាអត់ច្បាស់ទេនេះសូមជម្រាបបញ្ជាក់ឡើងវិញសេចក្តីរាយការណ៍ទាំងប្រមាណរបស់ខ្ញុំខ្ញុំទទួលគឺខ្ញុំរាយការណ៍ចេញពីដងចិត្តរបស់ខ្ញុំដើម្បីសម្ដែងការពិតជូនតុលាការ Donc, vous confirmez que vous avez occupé votre temps après donc, la fermeture de M13 à vous promener en moto. ខ្ញុំមិនដើរទៅណាទេគឺខ្ញុំចេញពីមកដើម្បីកមកកន្លែងរបស់សឿនវិសុទ្ធហៅកនហើយឬក៏ខំភោហៅកែវដែលជាលេខខាស្រុកហើយសឿនវិសុទ្ធហៅកននេះជាប្អូនរបស់មេខ្ញុំប្អូនរបស់អ្នកសំសេននេះដើម្បីរងចាំតំណឹងខាងលើហៅសូមបញ្ជាក់ជូនលោកចៅក្រមម្ដងទៀតខ្ញុំនិយាយលឿនពេកសូមទោសការដែលខ្ញុំបានម៉ូតូហើយខ្ញុំរាយការណ៍ជូនលោកចៅក្រមសើបអង្គការថាខ្ញុំដើរលេងពិត ក៏ប៉ុន្តែដើរលេខនេះអត់ទៅណាទេទិសដៅដែលខ្ញុំដើរមានពីរទី 1 គឺទៅកន្លែងរបស់សឿនវិសុទ្ធហៅនីកនប្អូនសំសេននេះហើយទី 2 ទៅកន្លែងខំភោហៅកែវលេខខាស្រុកភ្នាលឺនេះដើម្បី
rong cham tam nang kraing angka hau mo phnom pen panong ai Est-ce qu'auparavant, il vous avait été fait état d'un projet de départ à Phnom Penh en ce qui vous concerne? Est-ce qu'on vous avait parlé éventuellement de, d'un poste ultérieur pour vous? ថ្ងៃមួយមករានេះបែកគ្នារហូតដល់ថ្ងៃ30មករាគាត់ចាត់ចែងអញ្ចឹងហើយគាត់ឲ្យម៉ូតូមួយគណៈគាត់ប្រាប់ខ្ញុំថានៅរងចាំដូច្នេះការងារទៅថ្ងៃមុខយ៉ាងម៉េចអត់ដឹងទេអត់មានដឹងសោះអញ្ចឹងហើយបានខ្ញុំនៅរងចាំហើយសូមបញ្ជាក់ជូនលោកចៅក្រមថានៅពេលនោះភូមិភាគពិសេសគេមកភ្នំពេញអស់លីង ខាងមន្ទីរពេទ្យគេចូលមកពេទ្យអស់ឯចំណែកខាងតំបន់15គេមកជាមួយនឹងចេញអន់អស់រលីងធ្វើឲ្យខ្ញុំខ្វះក៏ចង់មកខាងឧស្សាហកម្មគេដូច្នេះខ្ញុំអត់មានដឹងមុនថាខ្ញុំត្រូវទៅណាមកណាទេគឺនៅរងចាំសេចក្តីសម្រេចរបស់ខាងលើសុខសាន្តតំណង Dernière question. Est-ce qu'il y a eu un retour à M13 en 1979? Est-ce que il s'est passé des choses particulières quand vous êtes revenu à M13A? មានអ្វីគួរឲ្យកត់សម្គាល់កើតឡើងដែរទេនៅពេលដែលលោកត្រឡប់ទៅមកដល់3កគឺបានសុំអនុញ្ញាតខាងបងប៉ាល់អនុលេខាតំបន់អនុលេខាភូមិភាគបាទចំថ្មីដើម្បីសុំដេញជ្រកកោនសុំបាយហូបផង លោកស្រីចក្រមឯទៀតមានសំណួរអីត្រូវសួរដល់ជនចាប់ចោតរួមនេះទេពាក់ព័ន្ធជាមួយនឹងអង្គហេតុមន្ទីរសន្តិសុខម៉ូ13នេះបើមានសូមអញ្ជើញលោកកង្កៀវយើងចង់ដឹង បញ្ហាមួយចំនួនពាក់ព័ន្ធនៅជាមួយនឹងមន្ទីរមក13ហ្នឹងឲ្យបានច្បាស់ទីមួយលោកបញ្ជាក់ឡើងវិញអំពីរបៀបនៃការសួរចម្លើយដែលលោកអនុវត្តនឹងបញ្ជាអនុវត្តនៅមន្ទីរសន្តិសុខមក13ហ្នឹងមានប្រមាណរបៀបហើយរបៀបអ្វីខ្លះ ការសួរចម្លើយនៅមន្ទីរសន្តិសុខមក13នេះដោយខ្ញុំបានរាយការណ៍ជូនលោកចៅក្រមឡាវែងព្រឹកមិញហើយជនណាដែលខ្ញុំចាប់អារម្មណ៍ថាត្រូវដោះលែងខ្ញុំសួរដោយផ្ទាល់ខ្លួនហើយសួរដោយគ្មានទារុណកម្មទេ
chấm nai nhận na đài không kết tha đôi mình ai xong thì nhận đòn lên bán anh ấn không ai bọc coi tại ok chấp đam su rồi còn không chấp đam su tầm bông đất hai máu bọc coi tại ok chấp đam su đôi chân này rồi viên tiền run là cắm nâng mình tiền run là cắm chắc lắc nè dương khi ông ai chạy ban mùi mắt thà cây bị nhẹ đây dương khi ông miền bầm nòng đọt lên vị trí xua cứ miền tầm bài tết cứ xua ẩm kiềm chắc lắc nè rồi viên xua slot nâng xua cái đài bằng prai chọc chỉ bật tao bằng tuột tham số một chọc bằng này. Lúc mà ai gặp đó ông sắp nạc bản tí, ông bị rụp hiếp này tư rôn đặc cắm đại lục thuộc bản pra, rươi có bình chí ai pra ảnh vật nơi khăn nông một tí sản xuất màu đỏ bấy hay rụp hiếp này toàn đặc cắm nóng miễn ích là tử rụp hiếp này toàn đặc cắm chia rôn đặc cắm chia tu tới cứ vậy nâng mấy chờ mấy bì nơi các bạn nông hơi chưa bị xác cứ miền rụp hiếp mùi tiết nơi bê đè trong xu trong lại bê đừng cầm lớn đôi khi mà đi cà bật mánh chón chôn rong cốt nâng nâng bằng cồn ở bay bị khnhi cầm ở dưới khnhi cá thôi ở dưới dìm cạp dưới mặt chót cầm ở chôn rong cốt nơi dưới khnhi bàn hơi miền mặt đòn lúc xong sạc là bón vô một nốt từ ở mùi tức hai ngựa lớn hát cho nó thì chẹt đầm bấy ở về thì chẹt không xong bên thay mình tính cho đường đi ở về thì cho đau xong phải mua rồi xa dân không từng pin nhẹ thôi chỉ mua mật bón bàn chỉ bê xu trong lại vốn về mật bón nước đau rừng nâng sau thì có hơi bận thằng hát đã mình hiện vay đôi chân này như dây sao rốt mắm mắt máu tiêu rồi là cầm nâng một đọc bấy miên để đường vay nâng ai chưa xong khăn vay nâng giấy vay nâng rộng quạt ai chậm nay rương chậm lóc vì mình tiêu đơn đặt cầm mặt đón để mặt bằng cách phương nâng một nhóm đời xa mặt phó cách bột đại cầm đau mặt mìa nếu vì chỉ có này bị xe thì nếu xong bình chọc bằng năng rồi biếp xua dùm lời cái đấy rồi biếp bị thi thưa tôi đơn đặt cầm cái đấy ta lúc ban tự tuôn ca bắt đầu phát đá vì mạch trả thàn đấy rồi mới có lúc nực hơi để khuôn ấy nơi bên đại lục cục cường nơi một tỷ sản xuất mở đã bày nó mình đó mình đa ở trong bánh hà thì rồi nó cầm đi không gì có bàn tay con là xong mình dạy chú lục bà thiên tha bê đại dương khi nhóm chú học cục không lưu thì rồi nó cầm để bộ bê ếch vừa mà lời khám ai có hòm cần lành khá dương không thưa mình cả đai ở thì họ đối đặt cầm mà bị lỡ hãy chặt tức chẳng thà ôi rồi cầm mà là ban chặt tức cả mạch cho mà nó ra mạch xảy ra mạch đi đối chân này không thưa mình bàn đối chân này mình tại vì thi mùi thế cứ vậy ai dùm này đối chân ban chùm bình chạy chung lục cho cầm là vang bật mạnh chấn vốn với vết cất này nóng ở thưa tiểu nó cầm mà bài chọn sắp bóng hỡi ở thấp tầng hầm hãy xem lót bông của mình không thật thêm cả để lót bông mà để đồng lót nâng chỉ vì thi tư tiêu là cam mà bài tiệt để chống thương mình cả đại đôi chân này sẽ rọc máu tiêu là cam đấy lỡ biết dừng không dọc lùm nón tam ca để kỳ thương là về để thì họ được không bàn lỡ thì họ mình chun một sàn mình trắng vì đường thị ca nó có ba kiệt chứ một hôm hôm ở hôm đấy quay mình nguồn khiêng là lăng chom lưỡi hờ linh nâng cứ khiêm miên lâm nồng nồng đòi lại
ມີທີຄ້າໄດ້ວົນເວດກໍໄດ້ນ້ອງຂ້ອຍຄຶມເຖີຕາມກໍບັງການໄດ້ກໍທໍາມັນອ້າຍວິທະຍາສາດບັນຕິດຍຸດວິທະຍາສາດມັນອ້າຍເມືອບຶອາຈິບຈໍຕັນນະວະລົດຄັ້ງອານັ້ນມັນມີຄູນມັນອ້າຍໄປຄໍາເຖີມັນການໄດ້ດຸດມັນເຊືອປິດອາມືຈິບຈໍນັ້ນດຸດຊະນັ້ນການໄດ້ນໍາໄປເລືມາສູດສະດາງນະເລື່ອງຕ່າງອໍ ជាទិរុណកម្មជាតនកម្មជាអីគឺខ្ញុំប្រឌិតដោយកំណត់ខ្លួនឯងជាមូលដ្ឋានហើយដោយខ្ញុំបានរាយការណ៍ជូនលោកចៅក្រមរាវែងម្សិលមិញខ្ញុំនិយាយថាខ្ញុំអត់អធិប្បាយទេបងឆៃកំហុសក៏ថាមិនប្រទេសដទៃទៀតគេមិនបង្រៀនយើងទេវាប៉ះពាល់ដល់ការសម្ងាត់មិនដកវិសោតទៅប្រជាជនអំពីងនេះឲ្យកុលបុត្រ របស់ខ្លួនឆ្លៃតបឥឡូវមិនបំពេញភារកិច្ចនេះទៅដើម្បីរកការពារដីរំដោះការពារប្រជាជនយើងដូច្នេះខ្ញុំចេះតែខំធ្វើតាមទោះបីជឿថាអានឹងវិញអញ្ចឹងឬមិនជឿសំខាន់គឺមិនជឿក៏ប៉ុន្តែយើងខ្ញុំត្រូវតែធ្វើតាមពិសោធន៍ដូច្នេះសរុបមកអារិយភាពធ្វើទរណកម្មខាងលើណែនាំតិចតួចណាស់ក៏ប៉ុន្តែយើងខ្ញុំដកពិសោធន៍ទៅខ្លួនឯងខុសត្រូវនៅលើខ្លួនឯងអកតកម្មនេះវាជារបស់ខ្លួនឯងហើយ លោកអាចបញ្ជាក់ប្រាប់ដល់អង្គសํานักការបន្ទាអំពីការបង្កើតឡើងនៅមន្ទីរម-13មានពីរកម្រិតកហើយនិងកម្រិតខនេះតើនៅក្នុងពេលប្រតិបត្តិការតាំងពីដំបូងរហូតដល់ពេលត្រូវបិទទ្វារនេះមានការផ្ទេរជនរងគ្រោះពីម-13កទៅកាន់មន្ទីរម-16ខឬក៏ផ្ទុយពីនេះមកន័យថាបញ្ជូន ជនរងគ្រោះពីម-13ខមកកាន់ម-13កដែរឬទេហើយបើសិនជាមានប្រហែលប្រមាណអ្នកទៅសូមគោរពបញ្ជាក់ជូនលោកប្រធានថាការផ្ទេរជនរងគ្រោះដែលទៅចាប់ទោះនៅម-13កទៅម-13ខគ្មានទេគ្មានសោះ ព្រោះមន្ទីរ13ខត្រៀមសម្រាប់តែឃុំខាំងប្រជាជនខ្មែរណាដែលមានកំហុសមារយាហើយដោះលែងទៅវិញដល់គណៈតំបន់ចាប់អារម្មណ៍នឹងអ្នកណាមួយនៅម-13ខថាអាចមានពិរុទ្ធភាពជាខ្មាំងទើបបានខាងគណៈតំបន់ស្នើទៅលើហើយគេបញ្ជូនពីមន្ទីរ13ខទៅមន្ទីរ13កអនុមាន យូយូឃើញមួយពីរប៉ុណ្ណឹងខ្ញុំមិនចាំអស់ទេបើបញ្ជូនពី-13ខទៅ-13កគ្មានសរុបមកបញ្ជូនពី-13កមក-13កគ្មានគ្មានទលរស័ព្ទមិនជីវិតប្រតិបត្តិការទាំងបច្ចេកទេសក្នុងការសួរចម្លើយទាំងវិធីសាស្ត្រនៅក្នុងការធ្វើទរណកម្មដែល លោកបានអនុវត្តនឹងបញ្ជាអនុវត្តនៅមន្ទីរម-13កក៏កន្លងមកហ្នឹងលោកបានយកមកប្រើប្រាស់នៅស-21ដែរឬទេលោកប្រធានជាទីគោរពរបៀបសួរចម្លើយតាំងពីពេលដែលយើងខ្ញុំកាន់កັບជាប្រធានស-21 យើងខ្ញុំណែនាំឲ្យគេសួរចម្លើយតាមការដែលយើងខ្ញុំចេះដឹងនៅពេលនោះនេះពិត នៅពេលដែលយើងខ្ញុំនៅជាប្រធានអនុប្រធានឡើយណាដែលជាប្រធានរបស់ខ្ញុំបានចាត់តាំងឲ្យខ្ញុំបង្រៀនរបៀបសួរដល់បុគ្គលិកសួរចម្លើយដែលមិនមែនជាពួកអតីតអ្នកសួរចម្លើយរបស់ម-13 គឺជាកម្មាភិបាលសួរចម្លើយរបស់ម-13នេះគឺយើងខ្ញុំបានបង្រៀនមែនពិតរបៀបសួររបៀបអីអីឯកចំណែករបៀបឃុំខាំងរបៀបកំតិចរបៀបទទួលរបៀបចាប់គឺជាឯកទេសពិសេសរបស់មន្ទីរនគរបាលកងពលប-13គឺជាភាកចំណែករបស់គេដែលគេយកមកដាក់ឲ្យម-13ជាគេលំណែងរបស់គេទុកនៅម-13
ក្នុងចម្លើយទីលិលាក់អសដែលលោកបានសរសេរទៅខ្លួនឯងចង់ឲ្យទី3ខែតុលាឆ្នាំ2007លោកបានអះអាងថាលោកបានដោះលែងមនុស្សចំនួន8នាក់ហើយប្រឹកមិញលោកបានកែសម្រួលនៅតួលេខនេះឡើង10នាក់ហើយនៅក្នុងនោះគឺមានអ្នកកសែតបរទេសម្នាក់ផងដែលត្រូវបានដោះលែងលោកអាចជម្រាបប្រាប់ដល់អង្គសម្ណការបន្ទាអំពីអ្នកកសែតជាជាតិបរទេសម្នាក់នោះដែលត្រូវបានដោះលែង ហើយមូលហេតុអីដែលត្រូវបានដោះលែងគាត់ហើយមួយទៀតថាពេលដែលដោះលែងគាត់នឹងតើលោកមានបានផ្ញើនៅអ្វីជាមួយគាត់មកកាន់ទីក្រុងភ្នំពេញដែរឬទីលោកប្រធានជាទីគោរពអ្នកកសែតអីគាត់នឹងទៅជាប់នៅមន្ទីរ13នេះក្នុងឋានៈគាត់ជាអ្នកស្រាវជ្រាវ ជាបុគ្គលិករបស់អភិរិយអង្គរគាត់ទៅស្រាវជ្រាវសត្រាស្លឹករឹតនៅវត្តអូត្រូវឆ្លោបបោះលំភូមិភាពពិសេសចាប់បានមិត្តរួមចាប់បានហើយយកទៅដល់បញ្ជូនទៅដល់មន្ទីរ13យើងខ្ញុំមានការភ្ញាក់ផ្អើលដែរក៏ប៉ុន្តែរឿងរបស់អ្នកកសែតសំទោសរឿងរបស់អ្នកអភិរិយអង្គរ3នាក់នេះ5នាក់ខ្មែរ2នាក់នេះវាជារឿងខួរសមត្ថភាពយើងខ្ញុំរឿងខួរសមត្ថភាពខ្ញុំបានមកហើយខ្ញុំបានគន់តាជំរាបមេខ្ញុំគឺវនវេនថាមនុស្សនេះដូចជាមិនមែនសេអាមិនមែនសេអាទេគឺជាអ្នកស្រាវជ្រាវពិតប្រាកដដល់ខ្ញុំយើងអញ្ចឹងមេខ្ញុំក៏សើច ក៏តែມັນអែងទៅខ្លែងណាប្រាំងມັນអែងបាក់ជនជនគុំនេះມັນអែងទៅខ្លែងណាស៊ីអាມັນអែងសួរឥឡូវខ្ញុំឆ្លើយទៅវិញខ្ញុំថាហ្វាកុលទេស៊ីស៊ីរបស់ខ្ញុំវាអត់ដល់គេទេខ្ញុំចេះសួរទេឥឡូវមានតែឲ្យគេទៅស៊ីអែងសេចក្តីសន្យាឲ្យសេចក្តីថ្លែងការណ៍របស់គេមកប៉ុណ្្នឹងឯងដូច្នេះ អភិរិយអង្គររូបនេះយើងខ្ញុំសួរបានប្រមាណដងនេះតាមការដែលយើងខ្ញុំតវ៉ាជាមួយនឹងសុំរាយការណ៍ជូនមេហើយខ្ញុំសុំយោបល់មេដល់ក្រោយមកយុគខែណាទើបបានខាងលើសម្រេចឲ្យដោះលែងថ្ងៃសម្រេចឲ្យដោះលែងនេះខ្ញុំអត់ដឹងទៀតកំពុងនឹងធ្វើការនឹងមន្ទីរសុកសុកតាមុកផ្ទះគាត់នៅក្បែរកន្លែងខ្ញុំដែរ គាត់ឲ្យគេទៅហៅមានរសារគាត់ទៅហៅខ្ញុំពីកន្លែងមកមកដល់គេថាមកដូចមិនអញកំប្រុសមកខាងលើឲ្យដោះលែងអាប៉ារ៉ាំងហ្នឹងមិនអញតោះហ្នឹងតិចតិចបងប្អូនកន្លងមិនអញចកតោះតោះគំប្រុំដោះលែងយើងគំប្រុំដោះលែងពីអ្នកខ្ញុំអត់ហ៊ានមកអីដល់បងមកកន្ទោលទៅក្នុងផ្ទះគាត់ទៅបន្តិចបងប្អូនមកដល់បងប្អូនក៏សួរខ្ញុំមិនដូចមកធ្វើអី កំដងតមកកាត់ហៅមកបងមកកាត់ហៅមករឿងមិនអោចខ្ញុំដោះលេងអាប៉ារ៉ាំងនឹងមកកាត់ថាសេអាគាត់ថាអឹងឲ្យដល់ចូលទៅបងប្អូនកាត់ចូលទៅខ្ញុំក៏ដើរតាមពីក្រុមវងទៅបងមកកំពុងអភិសាបាយដល់ហើយបាយគាត់នាំគ្នាទាំង3នាក់ខ្ញុំបងវងហាញតមកនេះទៅអង្គុយនៅផ្ទះមួយក្បែរនោះក្បែរផ្ទះប្រពន្ធគាត់នឹងតដល់គាត់ចិចចិចចិចបង អាប៉ារ៉ាំងសេអាណាគេមិនចេះធ្វើនយោបាយមិនជំងឺអាសេអាទេមិនធ្វើបាត់ខាងលើឲ្យយើងលេងតែយើងវាជាក់ស្ដែងជាងខ្ញុំឆ្ងល់ដែរ
តែមកកំពុងជិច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 អញ្ចឹងស្រាប់តែបងគុនគាត់ថាតែអាម៉ាត់ទេថាវាមានសរសៃអាស្អីទៀតទេស្រាប់តែមកប្រែខ្វាក់មកដូចលេងលេងលេងឲ្យមកហុកស្រាប់តែដល់បងគុនគាត់មានប្រសាថាអាម៉ាត់នោះតែមកប្រែខ្វាក់ក្រមមកដូចលេងលេងលេងឲ្យមកដល់ជុកលៀងហើយថ្ងៃនេះមិនឯងជុំជុំដំណើរវាទេហើយអត់មកដល់ជុកលៀងដូច្នេះនៅពេលដែលជុកលៀងនឹងហើយដែលអាចន្ត្រៃភូមិភាគមានតមុកជាមេធំប្រកុលឯកសារមួយជាឯកសារចំហរបស់រណសេរូបភូមិជាតិកម្ពុជាណាឈ្មោះហៅថាកម្មវិធីនយោបាយរបស់រណសេរូបភូមិជាតិតែឲ្យប្រងស្វាប់ឌីសូដោយផ្ទាល់ដៃគាត់ណាអ្នកអភិរិយអង្គរនឹងដោយផ្ទាល់ដៃគាត់ហើយនឹងរូបថតឃោសនាការប្រមាណសន្លឹកទេដូចមានរូបថតហ៊ូយន់ដូចជាអត់មានរូបថតខៀវសំផននេះខ្ញុំមិនបានមើលច្បាស់ឲ្យអ្នកអភិរិយអង្គរនឹងចេញទៅឲ្យរួចតែបរាំងទុកខ្មែរពីអ្នកនៅជាមួយខ្ញុំនេះគឺសំបញ្ចប់ប៉ុណ្ណេះបាទឥឡូវនេះខាងអង្គជំនុំជម្រះអស់សំណួរហើយដល់វេទិកាភិក្ខីជាដបងនេះសូមអញ្ជើញជួនវេទិកានេះទៅសហប្រញ្ញាប្រសិនបើថាប្រញ្ញាមានសំណួរអ្វីចង់សួរដល់ជំនុំចោតសូមអញ្ជើញសូមអរគុណលោកប្រធានក៏សូមអរគុណខាងអង្គជំនុំជម្រះដែរដែលអនុញ្ញាតឲ្យភិក្ខុខាងប្រញ្ញាមានសំណួរយើងមិនមានសំណួរច្រើនទេដោយសារយើងបានស្ដាប់នៅការរៀបរាប់រយៈពេល2ថ្ងៃនេះគឺថាច្រើនណាស់ហើយគ្រាន់តែមាន2សំណួរតូចតូចដែលក្រោយយើងមកស្ដាប់ទៅពុំបានស្ដាប់អ្វីដែលជន់ជាប់ចោតបានរ៉ាយរ៉ាប់សំណួរទី1ដែលយើងចង់សួរនៅពេលនេះគឺសហប្រញ្ញាមានបំណងចង់ដឹងអំពីចំនួនបុគ្គលិកដែលធ្វើការនៅមន្ទីរម13ដែលរួមទាំងអស់ទាំងអ្នកសួរចម្លើយកងការពារឬក៏នារសាពេទ្យឬក៏អ្នកតាមស្លប្រសិនបើមាននេះជាសំណួរទី1ដោយឡែកសំណួរទី2សំណួរទី2គឺតាក់ទងនឹងសំណួរដែលលោកចក្រមឡាវិនលើកពីព្រឹកម្ដងហើយអំបញ្ញមិញនេះដែលលើកឡើងបញ្ជាក់ដោយលោកប្រធានម្ដងទៀតតាក់ទងនឹងអំពីកែប្រភេទនៃការសួរចម្លើយ ប្រភេទនៃការសួរចម្លើយនេះជនចាប់ចោលក៏បានរៀបរាប់ហើយនឹងបានឆ្លើយអំពីថាការសួរចម្លើយនេះគឺដោយវិធីត្រជាក់និងដោយវិធីអង្គៀមប្រាជ្ញាចង់ដឹងថាក្នុងករណីដែលអ្នកទោសគាត់ទទួលនៅទីរណកម្មដូចជាការសួរដោយអង្គៀមឬក៏ដោយទៅមសុបាយត្រជាក់លួងលោមនឹងក៏ដោយហើយមិនពំទានទទួលនៅការឆ្លើយសារភាពតើអនុវត្តវិធីអីតទៅទៀតចំពោះអ្នកទោសទាំងនោះជាមួយគ្នានឹងដែរចង់សូមបញ្ជាក់នៅដំណាក់កាលនៅម13ហ្នឹងតើក្នុងដំណាក់កាលនៃការសួរចម្លើយតើមានជនចាប់ចោលមានបានប្រើអាវុធដើម្បីនៅពេលដំណើរការហ្នឹងឬមួយក៏យ៉ាងមិនដែរអំពីពាក់ព័ន្ធនៃការប្រើប្រាស់នៅអាវុធនេះដូច្នេះប្រាជ្ញាមានបំណងចង់សួរនៅសំណួរ2នេះទៅលើជនចាប់ចោលចាសសូមអរគុណសូមទោសអ្នកស្រីប្រាជ្ញាខ្ញុំបាទសូមបញ្ជាក់បន្តិចអាវុធនឹងអ្នកស្រីសំដៅអីអាវុធសឬក៏អពជិតផ្ទុះខ្ញុំសុំសួរយោបល់ព្រិចអញ្ញាបន្តិចអ្នកស្រីព្រិចអញ្ញាញ៉ៃសួរដែលសួរខ្ញុំថាអ្នកឯងមានប្រើអាវុធទេខ្ញុំចង់បញ្ជាក់សុំអ្នកស្រីព្រិចអញ្ញាបញ្ជាក់មកអាវុធអីអាវុធសជាកំបិតជាដាវជាអីអីឬក៏អពជិតផ្ទុះពីដាវព្រិញ្ញាជួយខ្ញុំសូមបំភ្លឺអាវុធនេះគឺសង់សម្ដៅទៅលើកំភ្លើងមិនមែនចង់សម្ដៅទៅលើកំបិតដាវឯនោះទេចា
ông chấm nôm chấm rẻ chia tì cơ rốt nghệ sơ rây bề anh nha chia tì cơ rốt tâm bốn khi ông bán xông rây ca chun ông bị bốc lực rốt bằng mình tì đập bay mình tì đập bay rốt khi ông miên khi nhận tách và hai gì dặn cho anh mà phê nhẹ nhẹ đâm bay miên mà nhẹ cứ bộ quân cá đốt lùi xông đâm bay này nâng đâm bái bộc lực hơi nâng đâm bái cầm áp hiếp bào ai dùm này đâm bái ở vụ nông không mình chấm nâng đẹp ná không chặt tăng đẹp ná không phí trả hơi có bần đấy con xung chùm điệp thà bộc lực nâu mô đọc bấy có nhiên chùm nôn tạch có bật mến tại dương khi nhóm bàn chứa rơ xâm rắc xâm răng chứa phục hai cái bị khôn máu vô mà trả mà chặt tăng phía ra cách càng là khơi đôi chìa mình ai dồn dứt dương khâm bán ai kế tạo lập được phùm bình đôi chân này nâng xo để dọc mọc bình miền tách ná bà hãy chiến đọc nhẹ bà nâng từng khâm minh từng chắc từng ấy bà hãy cùng tôi từng đọc khâm bán nhìn ở dàng trang đấy cho mọc hình nhẹ cơ bàn tay tôi bày tách bà nâng cái đó tôi bày dàng cái đó khâm minh bình chênh tới cái đó khâm xo từng đó nè chế bốc lực bọc nhóm nơi mô đọc bày có nên nam mình bên chế bọc lực khâm xóa nên xung bình chế chung nên xảy bình nha bằng này ai dùm này những rương xung nô tì bì rô bọc nè xảy thả à lấy bớt nè anh bà bị thi thì chế hời nâng bị thi nhìn kìm hai mình tránh ta nè ai thương mạch tục chào mà rìa trời ca xung dụ bọc bị khang lời hai rưu cơ mà nó nông mình xâm khánh nhưng xâm rách ở vô chánh ai xung bình chế chung nè xảy bình nha thả chấm lại tốt bấy bán đòi vị thí bếp nà cả đòi việc xuất tay mình bất tê việc bác bó đòi dụ chí vật mũ nụ vì chế bắt ốc cực hơi nếch chí rừng bất nhưng khi mọt đại bác cái thế tốt bấy chí rụp hiếp nà cả đó rụp hiếp slốt cả đó rụp hiếp cái cả đó rụp hiếp slốt bởi chóng đọc lên lý biết đôi hòm in chăng rụp hiếp slốt bởi chóng đọc lên lý biết đôi tê xê mùi chăng à nó nhưng không đọc lên rụp sốt mẹ xây bởi ai nhá con khớ nha đôi chìa cá đục lối xam sập có chìa rụp hiếp sốt đây nhưng không đọc lên đôi chìa đọc lên cứ sắp rụp hiếp sốt ấp miên đây hình cá nhưng nhóm xâm tổ luôn khâm bát do khơi ta vay cái mà bắt hay cái mình lo đây mình lo đây đôi chìa này để đọc lên sắp tái bà rụp hiếp sốt ai chẳng mạnh là bà rụp hiếp kiêm cá hay nhưng khi mình lại bán khi bạn mình lại bán đọc lên thì cứ sẽ tập hai chọc protocol ca khi xem lại ao dương không cầm tích vui ta hại nên xong bên chọc bên này nơi miền dùng bảo giang mấy tiết xong bên cái nhà lục xua mà tiết cho không trai chun lục thiên xong anh nhà ta toàn tiết tiết mà nhớ đội ban đặt tới khơi thà tập ban giờ chân sầm núa nó xua thai do tới chân nhưng do tới giang mắt do đọt lên rứ cả do tới sầm lạp ní chia sầm núa muối để đọt lên hay ở lại nhâm sầm tịnh sân nhâm sầm sầm núa muối tiệt nha con sầm bình dị chun nhạc say đời smart thả biết do chân ní sầm bình dị chun nhạc say đời smart thả biết do chân ní cứ ăn sầm lạp đọt lên thì nhạc say cứ cầm tịnh biệt thật đọc lên cứ chấp bằng đọc lên đội tê xê mùi chăng biệt đọc lên đội tê xê mùi chăng cứ kỳ tập chạc kì anh đang đọc lên bởi thầy vô tranh hay cứ khả nghiệp sẽ có đi sạc xong anh nhát mà xong nô tiếp hả sầm nô này tiện tường nâng ca vậy đại chân chập chập bàn chải bị tập mạnh hại đại tiện tường nâng mình nô đại này không nông đại rứ tha đại đại tha không khe mình ti không khe có ban đại miền đại chúng mình đi mai nữa tam là vậy đại chân chập chập bàn rải rạp nó cứ tha nẹt đại không nông đại nữa mình miền cá sạp đi
អញ្ចឹងប្រាជ្ញាមានដំណងសួរថាចង់ដឹងដល់ពីហេតុការនៅពេលដែលទឹកចំនួននោះតើទឹកចំនួនពេលយប់ឬក៏ពេលថ្ងៃសូមអរគុណដែលអ្នកស្រីសួរបញ្ជាក់ឲ្យយើងខ្ញុំឆ្លើយទឹកចំនួននោះបើតាមខ្ញុំចាំគឺពេលព្រឹកម៉ោង9មកគ្រឹកគ្រឹកទឹកចំនួនភ្នំអ្នកស្រីប្រហែលជាមិនបានជិះដោយផ្ទាល់ទេអូឡើងលឿនណាស់មកម៉ោងប្រហែល1ម៉ែត្រយើងខ្ញុំទប់អត់ជាប់ឯមុនមកខ្ញុំសានតែតិចៗល្មមទេអាភ្លៀងនឹងកន្លែងមុន13នេះតិចប្រមាណតិចទេប៉ណ្ណឹងវាមកពីលើនោះມັນនឹងពីណាមកក៏គ្រុកក៏គ្រុកក៏គ្រុកមកឡើងវឹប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 ខ្ញុំរត់សឹងតែមិនទាន់យកជន់រងគ្រោះចេញពីដៅទាំងឡំឲ្យចេញផុតពីដៅមកនៅខាងលើមាត់នោះគ្នាដូចទាំងកអស់ហើយដូច្នេះទឹកចំនួនថ្ងៃសំភ្ជាប់នៅសំណួរនេះបន្តិចទៀតចាដោយសារឥឡូវនេះបានស្ដាប់ហើយថាទឹកចំនួននោះបានចាប់ដើមលិចនៅម៉ោង9ព្រឹកហើយជាល្បឿនមួយដែលខ្លាំងសំបីថាធ្វើការភៀសខ្លួនហ្នឹងសឹងតែមិនទាន់តែម្ដងបើក៏ដែលស្ដាប់មកបាញ់មិញនេះអញ្ចឹងចង់សួរវិធីនៃការសង្គ្រោះអ្នកដែលនៅក្នុងរណ្ដៅនោះយ៉ាងដូចម្ដេចដែលអ្វីដែលជន់ចប់ចោតបានអាងថាអ្នកដែលជាប់ក្នុងរណ្ដៅនឹងឲ្យពំមានការស្លាប់ដោយសារល្បឿនទឹកចំនួននោះលឿនចាអាទឹកនឹងវាហៀចូលរណ្ដៅដល់មុនដំបូងលិចទៅនេះខ្ញុំដូចជាមិនដឹងសូវភ័យទេខ្ញុំនិយាយលេងខ្ញុំថាអាយតិចតិចលិចដល់ត្រង់នេះហ่ะមែនដល់អាខ្ញុំដល់ត្រង់នេះចុចមែនអាច្រឡាំងឡើងឡើងនំនេះឡើងខ្ញុំឲ្យកងកាពីអញ្ជូនពួកនំឡើងមកឈោនឹងមកអណ្ដើកនេះសិនដល់ញាក់ទៅមើលទឹកសល់ហាច់អឺនំដល់ទឹកចាប់ដើមនឹងបន្តិចបានបញ្ជូនចេញទៅលើទួលនេះចម្ងាយប្រហែលជា50ម៉ែត្រពីគុកពីដៅទាំងឆ្លងកាត់តាពេញច្រាប់វាទៅញៀបត្រង់តាពេញច្រាប់នោះដូច្នេះចាំឲ្យអាតាពេញច្រាប់នឹងវិរៈបន្តិចសិនបរិវេណតាពេញច្រាប់នឹងវិរៈបន្តិចសិនបានយើងខ្ញុំឆ្លងសម្បជាជួយមួយថ្ងៃនោះអត់បាយគ្រប់គ្នាទាំងខ្ញុំទាំងពួកជនរងគ្រោះអត់បាយគ្រប់គ្នាមួយថ្ងៃពេញមួយថ្ងៃនោះទាំងអស់គ្នាអត់បាយមិនដែលបាត់ជ្រូកមិនដែលបាត់កងានហើយមិនដែលបាត់របស់របរតែនៅសល់មនុស្សមកទៀតបន្តទៀតអង្គជំរះសូមបកគលវេទិកាណោះចាជើញលោកសាបញ្ញាThank you, Mr. President. I'll try to be brief, and perhaps some of these questions were answered in Khmer, but I think we might have missed some in the translation, so with your indulgence. And as a prime example, if the Khmer version is correct, the three children that the accused says he attempted to raise eventually died. Is that correct? អរគុណលោកសហប្រិយអាញាដែលសួរខ្ញុំរឿងនេះខ្ញុំនៅចង់ចាំជីវិតជាអំពើដែលខ្ញុំខំធ្វើដើម្បីសង្គ្រោះជីវិតកុមារប៉ុន្តែក្រោយមកខ្ញុំសុកចិត្តចុះចាញ់ថ្នាក់ដឹកនាំអំពីគោលគំនិតថាខ្លាចសងសឹកដូច្នេះខ្ញុំពិតជាបានខំចិញ្ចឹមកុមារ3នាក់របស់ជនរងគ្រោះម្នាក់ដែលទីជប់នោះឈ្មោះសង្អុនហើយដល់ក្រោយមកខ្ញុំខ្មាស់ខ្លួនឯងដោយសារឃើញអង្គភាពមួយទៀតគេចិញ្ចឹមកុមាររស់គេហ៊ានទុកគេមិនដូចកំសាដូចខ្ញុំខ្ញុំខ្មាស់អៀនដូច្នេះរឿងនេះវាមានអារម្មណ៍មួយជាប់ពិតPerhaps my question wasn't clear. So the three children eventually died. Yes or no? មែនឬមិនមែន
ma 3 neak nung slap doy chmngư hâm banto banto hay mơ khmơ rơ doy mau pi khnyom bi phie ka chmnon nung tam samatthap bi phie bok khnyom kam tha mau pi khvas manus sanchitana dam bai chinchm ko ma trâu mien mohop aha ko pontae trâu mien manus sanchitana dai pi pruh khm chinchm khmeing 3 neak nung tumtum khnien nung khnyom chinchm koun robos ka dup lave 08ដល់យប់កូនបោះណែអ្នក3នាក់ទៅនៅក្នុងត្រង់សេក្នុងរំដៅដល់យប់កូនបោះការដុកលវេ08មកនៅជាមួយម្ដាយវាគេថ្នាក់គេថ្នំគេបោះអែលគេអីអីទៅបានតែពេលនោះកំណត់របស់ខ្ញុំខ្ញុំថាចិញ្ចឹមមនុស្សចិញ្ចឹមកុមារវាទៀមទាពីទី1មហូបអាហារអនាម័យក៏ប៉ុន្តែទី2ត្រូវមានមនុស្សសេចក្ដីតណាដល់រឿងនេះឯងហើយដែលខ្ញុំយកទៅរៀបការជូនមេខ្ញុំគឺលោកគ្រូសុនសេនក៏ថានឹងហើយមិត្តមើលចោះមិត្តត្រូវចាំប្រយ័ត្នគំនុំខ្ញុំក៏សុខចិត្តចោះចាញ់គេពីពេលនោះមកដូច្នេះពិតជាស្លាប់ដោយជំងឺហើមរោគហើមI simply pointed out that question as an example of a lack of English translation. Yesterday, the answer as to the fate of children was not translated into English. So that is why I've already asked leave of this court if I go over some topic that may appear to have been covered, but probably in only one language. Now, could you clarify for me, for this court, the dateapproximate or exact as to the different installations or iterations of M13. When did you move from one location to the other? I think that might be relevant considering some of the guards that will testify have only been in a certain period of time. So could you indicate to this court, because again, I don't think, at least in the English version, this was made clear, when M13A movedfrom location those three times or two times បដូរចេញពីកន្លែងមួយទៅកន្លែងមួយហ្នឹង3ដងហ្នឹងកាលបច្ឆេទដូចម្ដេចខ្លះបាទម13កងារទៅតាំងទីនៅកន្លែងដែលគេហៅថាដេតេសិកដេតេសិកាអត់ទេតេសិកមួយហ្នឹងគេហៅថាអន្លងវែងចាប់តាំងពីកកើតហើយយើងមិននិយាយថាចាប់តាំងពីកកើតទេយើងនិយាយថាក្រោយកកើតបន្តិចតាំងនៅក្នុងរហូតដល់រវាងខែ1ខែ2ដើមឆ្នាំ1972ខ្ញុំបាទផ្លាស់ទីកន្លែងទៅរកពន្លឺព្រះអាទិត្យព្រោះឃើញចំណុចខ្សោយនៅទីនោះវាអត់ពន្លឺព្រះអាទិត្យជនរងគ្រោះស្លាប់បន្តបន្ទាប់ដោយសារខ្វះពន្លឺព្រះអាទិត្យអនាម័យអពូដល់បានពន្លឺព្រះអាទិត្យហើយឆ្ងាយស្រុកឆ្ងាយភូមិមានដីធ្វើស្រែខ្ញុំរត់ទៅរកកន្លែងនោះកន្លែងនោះសុំបញ្ជាក់មួយម៉ាត់ទៀតគេហៅថាតាលាវឬហៅមួយម៉ាត់ទៀតទួលមួយនៅក្បែរនោះដែរគេហៅទួលស្វាយមាសនៅជប់នឹងជើងភ្នំពីក្នុងឃុំអមលាំងតដែលនឹងយើងខ្ញុំនៅទីនោះយូរប្រហែលជាដល់ទៅខែ6ឆ្នាំ70សំទោសប្រហែលជាខែ3ខែ4ឆ្នាំ1973បានមានកើតរឿងគេវាយមន្ទីរយើងខ្ញុំក៏រត់ពីនោះមកតាំងទីមកកន្លែងទៀតសិនតិចខ្លីទេកន្លែងហ្នឹងប្រងតាំងទីធ្វើស្រែនៅភូមិព្រែកភូមិគោកបានមួយខែ2បានតមកកដិញបានខ្ញុំទៅនៅជប់ស្ថាពរនៅនឹងភ្នំណិចទៅពេញក្រាបដូច្នេះកន្លែងពិតប្រកបនឹងវា3កន្លែងយូរយូរកន្លែងមួយកន្លែងនោះតិចទេគឺនៅភូមិព្រែកនឹងមួយខែ2ឯប៉ុណ្ណឹងទេSo do I understand, therefore, that the final location was from approximately, let's say, June 73? បាទបើទីតាំងចុងក្រោយនេះប្រហែលជាពីខែមិថុនាឬក៏ខែមេសាអីនោះ73មករហូតមកដល់ចប់ចុងចប់ដើម
Now, if I understood correctly your testimony this morning, during its operation, again, correct me if I misunderstood, but 20 to 30 detainees could be brought on average every day to M13 during its operations. Is that correct? បើនិយាយថាគេបញ្ជូនមនុស្សម្នាក់អត់ទេបញ្ជូនមនុស្សចូលមកដល់3កម៉ាងថ្ងៃ20ទៅ30ម្នាក់ពិតជាមិនត្រឹមត្រូវខុសហើយយូរយូរមកមួយពីរបួនដប់ថ្ងៃមកមួយពីរហើយដែលមកទាំងឈុតដូចខ្ញុំជម្រាបលោកចៅក្រុមឡាវែងប្រមាញ់គឺមកនៅពេលគេវាយបាយឧត្តុង្គម្ដងគេឲ្យមកស្នាក់នៅពីបីថ្ងៃហើយមេខ្ញុំគាត់បញ្ជូនទៅបាត់ដំបង ហើយនៅពេលដែលមេខ្ញុំគាត់រើរស់ភូមិមួយដែលគាត់ហៅថាភូមិសន្តិសម្ពន្ធអូប្រភូមិពោភូមិពោឃុំមិននឹងឃុំអីទេចាប់មកទាំងឈុតមក23 30នាក់ដែរក៏ប៉ុន្តែគាត់ទុកប្រហែលជា5នាក់នៅមកដល់3ហើយកាលពីនោះគាត់បញ្ជូនទៅបាត់ដំបងទៀតទៅដូច្នេះបើនិយាយពាក្យថាចូលមកដល់3 Well, perhaps we'll let the record in the translation correct this. So on average, one or two a day would be typical, correct? ប្រហែលជាអ្នកបកប្រែគេប្រែមិនចំទៀតលោកចៅអូនេះលោកព្រះអញ្ញាយូរយូរមកមួយពីរយូរយូរបួនអត់ថ្ងៃមកមួយពីរទាំងឡំបាន30នាក់ដែលគេរត់នៅតាលាវយូរដែរ Do you recall ever whole families being brought to M13? Parents, children, grandparents, the like. Has that ever happened? មានពីខាងឃុំយើងអង្គមកមួយប៉ុន្តែក្រុងក្រសាននេះមកនៅមកដល់3បាន50 ខែមេខ្ញុំឲ្យបញ្ជូនទៅបាត់ដំបងបាត់ទៅខាងឃុំយើងអង្គមានខាងឃុំណៃអមយ៉ាងនេះខាងឃុំអមយ៉ាងមកទាំងឪពុកមកទាំងម្ដាយមកទាំងកូនក៏ប៉ុន្តែកំឡោះអស់ហើយនឹងមកខុកមកនេះគេឲ្យខ្ញុំកំតិចតែឪពុកទេម្ដាយហើយនឹងអាកូនពីរនាក់ទៀតបញ្ជូនទៅបាត់ដំបងអាកូនច្បង កំតិចនេះមានខ្ញុំនៅចាំបានកូនរបស់មេឃុំចាស់ឈ្មោះភឿងកូនមេឃុំភឿងឯចំណែកពួកនៅខាងយើងអង្គនឹងឪពុកឈ្មោះក្រែកម្ដាយឈ្មោះប៉ម Now I submit that in order for you to do your job properly you must have been sent or given some information about the detainees, their alleged crimes or failings, so as to be able to put the right questions to them and be able to judge their answers. What type of information did you have when detainees got to M13? In what form? ខ្ញុំជម្រាបលោកព្រះអញ្ញាស្រុកដោយត្រង់ខ្ញុំអត់ទាន់យល់ជំរឿននៃសំណួរនេះទេឮហើយជាពាក្យសម្ដីក៏ប៉ុន្តែជំរឿននេះសំណួរឲ្យខ្ញុំចង់ឲ្យខ្ញុំបញ្ជាក់យ៉ាងម៉េចសូមព្រះអញ្ញាលោកមានប្រសាសន៍ម្ដងទៀត
What did you know about the people who were brought to you when they reached M13? Were you given a document about those people that said their crimes? Were you informed by whoever brought them to you? What information did you have about the detainees so that you could properly interrogate them to do your job? មនុស្សដែលគេបញ្ជូនមកមានការផ្ដល់ព័ត៌មានពីលើមកខ្ញុំក៏ប៉ុន្តែមិនជាលីលាអសរទេកាលណាជនអីមនុស្សមកដល់កន្លែងខ្ញុំហើយខ្ញុំសួរបានមកផ្លេតទៅខ្ញុំរត់ទ្រីការសុំយោបល់គេតើអាមនុស្សនោះបែបម៉េចឧទាហរណ៍ជាក់ស្ដែងមកជាមួយនឹងសាក្សីហមអ៊ីននេះមានគ្នា 5 ប្រុសពីរស្រីបីមកដល់ខ្ញុំសួរមកព្រោះមិនទៅខ្ញុំឃើញកលការមិនស្រួលខ្ញុំរត់ទៅរីកាសុំដោះលែងហមអ៊ីនទុកអ្នកផ្សេងទៀតទៅដល់នឹងខាងនោះគេបញ្ជាក់គេថាពួកនេះជាពួកក្រុមសិល្បៈវាទៅដល់ឃោសនាពាសវាលពាសកាលឃោសនាថាយើងបំបត្តិពុទ្ធសាសនាដល់ចុងបញ្ចប់អាមេនោះពួកម៉ាក់របស់ហមអ៊ីននឹងឈ្មោះគឿនស្អីគឿនទេ នេះឯងខ្ញុំតឲ្យបុះមួយខែទៀតនេះឯងខ្ញុំតឲ្យបុះពីរខែទៀតសិតតែលេងធុននឹងមហាខាងមូលដ្ឋានគេចាប់គេចាប់គេបញ្ជូនមកយើងខ្ញុំហ្នឹងពួកសិល្បៈខាងមូលដ្ឋានគេចាប់គេបញ្ជូនមកគេអត់ទាន់ផ្ដល់ព័ត៌មានអីទេយើងខ្ញុំសួរមកព្រោះខ្ញុំរត់ទៅសុំដោះលែងហមអ៊ីនដល់ទៅគេប្រាប់ព័ត៌មាននឹងមកថាវាធ្វើសកម្មភាពប្រចាំចេញចេញទេឲ្យយើងខ្ញុំសួរតើកុំរារែងខ្ញុំសួរហើយជាមួយស្អីគឿននោះ So is it your testimony that detainees were simply brought to your location and that you would have no information about them before you started torturing them and interrogate them? ធ្វើទៅរុនកម្មនឹងសួរចម្លើយគេនោះមកភាកច្រើនខ្ញុំបានព័ត៌មានឧទាហរណ៍ដូចភូមិពោអញ្ចឹងមេបញ្ជាមេប្រាប់អ្នកអាពូនឹងភូមិសន្តិសម្ពន្ធមិត្តឯងមើលសួរចម្លើយប្រាប់អ្នកក៏ប្រាប់មកប្រាប់ឈ្មោះកាលពេលនោះទុកឲ្យខ្ញុំហើយមកសន្ទុះមែនក៏ដោះលែងទៅបាត់ដំបងបាត់ទៅដូច្នេះក៏ប្រាប់អញ្ចឹង So how would that information be given to you? Would detainees show up with a document, or would you be informed by any other means? How would you get that information when you did? បើជាមួយនឹងខាងភូមិភាគពិសេសមេខ្ញុំមកប្រាប់ឬផ្ទាល់មាត់គាត់ឬតាមរយៈចេញអនគឺសំសេនប្រាប់អត់ដែលខានទេឯចំណែកខាងភូមិភាគនារដីយើងខ្ញុំសួរមាត់ហើយបានស្ទុះរត់តរោគេថានេះយ៉ាងម៉េចគេប្រាប់មកក្រោយដូច្នេះគេប្រាប់សរុបមកមាត់យូរឬឆាប់កងតែគេប្រាប់ទេបណ្ឌិតគោលការណ៍តែគេមកដល់ហើយគឺត្រូវតែដាក់ឲ្យគេសិនដាក់ខ្នោះហើយយើងសួរប្រវត្តិរូបបន្តិចសិនទៅអានេះខាងនិរដីឯចំណែកខាងភូមិពិសេសបើជាមួយលោកគ្រូសំសែនក៏ប្រាប់ឲ្យមុនមិនត្រៀមខ្ញុំឲ្យតែប៉ុណ្ណេះសួរអានេះអាផ្សេងទៀតຕົកចាំខ្ញុំបញ្ជូនទៅអានេះឧទាហរណ៍មកច្រើនច្រើនWould you then receive that, those instructions or that information via documents or via live communication or through the phone? How would you get that information about the detainees that were sent to you? គឺ
គឺតាមមាត់ក៏ប្រាប់មកខ្ញុំគាត់ក្នុងស្ភៅរបស់ខ្ញុំតាមមាត់អត់មានទូរស័ព្ទប្រើទេចំនួនហ្នឹងមានណៃតេអូដែលគេហៅថាស្អីរ៉ាឌីយ៉ូទូរទស្សន៍នោះអានេះគេប្រើតកងតបទេឯងណៃខ្ញុំគឺអត់មានទេគឺមេប្រាប់មកខ្ញុំគាត់ So again, to make sure, you would meet with Sun Sen or possibly other superiors, and you would take down in a book the information about detainees that were either already at M13 or would be sent to you. Is that correct? ឯចំណែកខាងភូមិភិនិរ័យគេបញ្ជូនមកហើយខ្ញុំទៅរាយការណ៍បានគេផ្ដល់ព័ត៌មានថែមក្រោយឯចំណែកជាមួយសុនសេនមេខ្ញុំគាត់ផ្ដល់ព័ត៌មានមនុស្សដែលនឹងត្រូវបញ្ជូន Which I'm sorry butI think it's a simple question. You would consign in a book the details of these people to have a record, right? To create a record of these people, yes? ដល់មេដាក់ឲ្យមកខ្ញុំគាត់នឹងសភើរបស់ខ្ញុំដែលធ្វើការជាមួយមេដល់កាលណាយើងខ្ញុំសួរចម្លើយគេយើងខ្ញុំទៅសេននៅលើក្រដាស់ដូចខ្ញុំបានជម្រាបការជម្រាបជូនលោកចៅក្រមឡាវែងហើយយើងខ្ញុំយកក្រដាស់មកទៅសេនក្នុងដៃប៉ុន្តែក្រដាស់ហ្នឹងក្រដាស់គេទៅបោះពុំកសែតយើងខ្ញុំយកមកហែកឲ្យប៉ុណ្ណឹងក្រដាស់រាមប៉ុណ្ណឹងហើយយើងខ្ញុំទៅសេននឹងក្នុងដៃហើយដល់ហើយបានចម្លើយយ៉ាងម៉េចខ្ញុំជូតអាហ្នឹងទៅក្រដាស់ហ្នឹងទៅគេអាចចំណែកអាដេកសុភិកកាងារខ្ញុំធ្វើជាមួយមេនៅផ្សេងAnd how often would you report on your interrogations? How often would you give the confessions to your superior and in what way? ខ្ញុំដាំជួចេតនឹងអនុលេខាខ្ញុំចង់ទៅជួបគាត់ស្មងណាខ្ញុំទៅជួបបានមិនជាពិបាកទេមិនសឹកដែលមិនជួបទេតែទៅជួបចំណែកមេខ្ញុំលោកគ្រូសុនសេនច្រើនតែរវល់ការងារគាត់ហៅមេរសាឲ្យមកឬក៏កាត់ណាត់ប្រាប់ប្រមាណថ្ងៃទៀត5ថ្ងៃទៀតអត់មិនឯងមកអានោះខ្ញុំត្រូវទៅជួបឯចំណែកជាមួយសុនសេនការងារល្អឥតណាស់ទៅដល់ខ្ញុំត្រូវទៅនៅកន្លែងមេរសាដោះកំភ្លើងខ្លីទុកពេលឃើញកម្មាភិបាល2-3នាក់ទៀតចេញបានខ្ញុំចូលទៅដល់ម៉ោងអាកម្មាភិបាលផ្សេងទៀតគេចេញហើយបានគេមកហៅខ្ញុំចូលទៅធ្វើការចាប់ម៉ោងខ្ញុំចេញមៀកផ្សេងទៀតចូលដូច្នេះគេមានកម្មវិធីរបស់គេច្បាស់លាស់គេហៅខ្ញុំទៅជួបDid you ever report to Che Kim Hoar about some confessions of prisoners? ចម្លើយសារភាពរបស់អ្នកទោសណាម្នាក់ឬក៏ច្រើនទេបងកំហួរគាត់ជានំអ្នកនំពាករបស់ភូមិភិមនិរដីក្នុងរឿងចាំទទួលមនុស្សគាត់អាចមកប្រាប់ខ្ញុំបានក៏ប៉ុន្តែរឿងទៀមទាត់ដោះលែងខ្ញុំក៏ច្រើនបុកទៅតាមរយៈគាត់ដែរឲ្យតែខាងភូមិភិនិរដីក៏ប៉ុន្តែដល់ចម្លើយមែនទែនខ្ញុំត្រូវរៀបការឲ្យទៅដល់ជួជាតិហៅស៊ីឬក៏ហួតហេងហៅប៉ាល់គាត់គ្មានសិទ្ធិទទួលចម្លើយសារភាពទេខាងភូមិភិពិសេសបងចេញអនក៏គ្មានសិទ្ធិទទួលចម្លើយសារភាពដែរមានតែលោកគ្រូសុនសេនឬក៏វ៉ុនវ៉េត So therefore it is correct to say that it is at M13 that you started the system of
keeping records of prisoners and confessions. Is that correct? ខ្ញុំអត់តន់យល់ច្បាស់ពាក្យថាប្រព័ន្ធកំណត់ត្រាជាចម្រឹងនេះរបស់វាយ៉ាងម៉េចប្រព័ន្ធកំណត់ត្រានេះសេចក្តីសារភាពនេះទោះតើនេះរបស់វាសូមលោកសាប្រាជ្ញារៀបចំតាំងសំណួរចាស់ថ្មីឲ្យបានច្បាស់លាស់ពីព្រោះសំណួរចុងក្រោយនេះលោកជួយចាប់ចោតយល់អត់ច្បាស់ Thank you, Mr. President. I was waiting for the accused to turn off his microphone because I don't know when he's finished otherwise. My question, I'll rephrase, is it then correct to say that it is at M13 that you started to write down on paper information about detainees, their entrance, their smashing, and to write down confessions? I think it's quite a simple question. Is it accurate to say that it is at M13 that you started the system of writing down this information? ត្រូវតែគាត់ត្រាហើយពេលដែលចូលមកដល់ក៏ប៉ុន្តែនៅពេលដែលកំតិចជន់ទាំងនោះហើយបញ្ជីក៏យើងខ្ញុំកំតិចទៅដែរនេះជាផ្នែកមួយអានឹងខាងភាសាច្បាប់វិទ្យាសាស្ត្រគេថាម៉េចខ្ញុំមិនដឹងទេក៏ប៉ុន្តែអ្នកដែលចូលមកដល់ខ្ញុំត្រូវតែសួរចម្លើយបានចម្លើយខ្ញុំរាយការណ៍ទៅលើ Why destroy the documents? Had the way called through Bumplan Chow no Aikasano. អត់មានសេចក្តីណែនាំឲ្យទុកហើយមនុស្សយើងកំតិចរួចទៅហើយគ្មានអនាទៀមទាអីទៀតទេចង់ដឹងអីទៀតទេភារកិច្ចរបស់គេគេបកលមនុស្សមកឲ្យសំភៃមួយឃុំឃាំងសួរចម្លើយឲ្យកំតិចហើយយើងខ្ញុំចប់ភារកិច្ចអត់មានអីទុកចាក់ឯកសារទុកជាភស្តុតាងអីសម្រាប់ទៅអនាគតអីទៀត So therefore, you had no way to prove to your superior, other than your word, that you had indeed carried out their orders. Is that what you're telling this court? Because if those records no longer existed, it's your word, correct? គ្មានភស្តុតាងជូនគេទេនេះជារឿងប៉ិនក៏ប៉ុន្តែបើតាមយើងខ្ញុំសរុបមកអារឿងអស់នឹងគេដូចជាទុកចិត្តខ្ញុំខ្លះលើដូចជាទុកចិត្តខ្ញុំព្រោះខ្ញុំត្រង់ត្រង់រត់រួចប្រាប់ថារត់រួចកំតិចគឺប្រាប់តែកំតិចខ្ញុំមិនដែលមានបបបាយទេក្នុងមួយជីវិតមកដល់3គឺមិនដែលឃើញថ្នាក់លើបង្ហាញចំណែកណាមួយថាគេមិនទុកចិត្តខ្ញុំខ្ញុំឃើញតែគេ Mr. President, I have about three or four questions, but if you want to carry on after the break, it's
បាទសូមអរគុណលោកប្រធានឥឡូវចាំសម្រាកសិនទៅក្រោយវិញសូមស្ពតសុធិននេះឥឡូវអង្គជំរះប្រកាសសម្រាក Some change, Crown Jaw, please stand up.